វយអេមបូឌីឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសូមបន្តទស្សនាការប្រកួតរវាងឈិនសំណាងនិងសុភាសំណាងហៃហេរ៉ូហើយនៅក្នុងពេលនេះបេក្ខជនដែលរស់នៅក្នុងរាជធានីភ្នំពេញបេក្ខជនឈិនសំណាងត្រូវប្រកួតជាមួយនឹងបេក្ខជនរស់នៅក្នុងរាជធានីភ្នំពេញដូចគ្នាបេក្ខជនសុភាសំណាងបាទចេញមកពីភាពជឿជាក់ទាំងពីរនាក់ម៉ូតសក់ស្រស់ស្អាតបាទយុវវ័យទាន់សម័យប៉ុន្តែសំឡេងនៅមិនទាន់ដឹងឡើយដូច្នេះការប្រកួតចាប់ដើមស្នាអាស្រើរឿងរ៉ាវក្នុងក្រៅឲ្យក្តៅក្រហាយខ្វល់ខ្វាយក៏គូក៏កាយគ្រប់ផ្លូវហើយគិតស្រលាញ់វាចាញ់ពេកទៅបងត្រូវធ្លាក់ក្នុងរន្ធដៅខ្លាំងផុតបងស្រាបងស្នេហ៍តែរូបស្រីអូអីអូនមិនយល់នៃស្នេហាចិត្តបងតែបងត្រូវអូនប្រហាពេលណាទៅអូនមេត្តាចិត្តThank you.
សំឡេងប្រៀបបានបីដូចជាសក់អ្នកទាំងពីរចឹងអស់ចាស្រែកខ្ពស់រំភើបទៅតាមបទចម្រៀងធ្វើបានល្អអ្នកទាំងពីរឥឡូវនេះឃើញថាការបញ្ចេញនូវទេពកោសល្យរបស់អ្នកទាំងពីរដែលជាកូនក្រុមរបស់ Coach បញ្ញរិទ្ធបានបង្ហាញជូនហើយបាទទី1គឺសំនាងបាទឈិនសំនាងខាងនេះសំនាងដែរប៉ុន្តែសុភាសំនាងសូមផ្ដល់យោបល់ពី Coach ទាំង4រូបបាទសូមអញ្ជើញ Coach កញ្ញាបាទមានមតិអ្វីដើម្បីផ្ដល់ជូនបាទចាពេលនេះសំនាងជួបសំនាងតែមិនដឹងថាអ្នកណាមានសំនាងពិតប្រាកដទេនៅក្នុងវគ្គនេះចាការបកស្រាយបទចម្រៀងមួយបទរបស់អ្នកទាំងពីរពិតជាធ្វើបានល្អធ្វើឲ្យបងប្អូននៅក្នុងស្ទូឌីយោក៏រំភើបជាមួយនឹងបទចម្រៀងរបស់អ្នកទាំងពីរបកស្រាយមិញនេះគឺសម្រាប់សំនាងគាត់មានការបត់បែនសម្លេងបានល្អមានការការពារសម្លេងខ្លួនឯងទាំងការច្រៀងខាងក្រោមនិងស្រែកឡើងទៅលើហើយសម្លេងរបស់គាត់ពេលដែលស្រែកយ៉ាងណាក៏នៅតែមូលមិនសាច់សំនាងខាងស្ដាំរបស់នាងខ្ញុំគឺច្រៀងពោពេញទៅដោយភាពជឿជាក់តែការបកស្រាយបទចម្រៀងរៀងសាច់សម្លេងបន្តិចដែលថាតែយើងមិនទាន់បានចេះការពារទប់សម្លេងខ្លួនឯងបើសិនជាសម្រាប់ខ្ញុំខ្ញុំពេញចិត្តសំនាងខាងឆ្វេងចា៎អរគុណឥឡូវនេះសូមអញ្ជើញបាទ Coach សោភាបាទផ្ដល់នៅបាទមតិយោបល់ជូនបាទសូមអញ្ជើញចាអរគុណអបបាក់ហៅឈ្មោះតោះទៅហៅអញ្ចេះវិញសំឡាងសក់សសំឡាងសក់ពណ៌ចាចាអរគុណចំណែកសំឡាងនៅខាងឆ្វេងមងបលការបកស្រាយរបស់បងគឺពោពេញទៅដោយភាពជឿជាក់តាំងពីក្បាលដំបូងគឺបងបកស្រាយបានល្អបញ្ចេញអារម្មណ៍បានល្អក៏ប៉ុន្តែកន្លែងដែលស្រែកគឺបងស្រែកដូចជាទៅហ្មងដូចថាបងអត់បានអោវាទៅជាមួយក៏ប៉ុន្តែបងធ្វើបានល្អចាចំណែកឯបងសំឡាងខាងស្ដាំដៃមងបលចាទោះបីជាសំឡេងបងស្រែកដល់កន្លែងណាគឺបងចេះអបសំឡេងខ្លួនឯងធ្វើមិនឲ្យបែកដូច្នេះបើសិនជានាងខ្ញុំនាងខ្ញុំនឹងជ្រើសយកសំឡាងខាងស្ដាំចា៎ប្រកាសដូចរៀងរាយរ៉េនោះនេះអរគុណបាទសំជើញខូចសវណ្ណរាជបាទផ្ដល់នៅមតិជូនបាទបាទសម្រាប់ខ្ញុំផ្ទាល់ពួកគាត់ទាំងពីរសុទ្ធតែមានសមត្ថភាពហើយ style របស់ពួកគាត់ច្រៀងម្យ៉ាងម្នាក់សម្រាប់សំនាងមានពុកងាត់អញ្ចឹងស្រួលនិយាយជាងបាទគឺថាគាត់មានភាពជឿជាក់នៅក្នុងបទចម្រៀងមួយបទនេះទាំងការច្រៀងទាំងកាយវិការទាំងការបញ្ចូលអារម្មណ៍បាទសម្រាប់សំនាងសក់បាសឈូសងខាងបាទ style លុយទាំងពីរនាក់សំឡេងគាត់មានភាពជឿជាក់មានកម្លាំងពេលចូលវគ្គដំបូងគាត់ចេះប្រើសំឡេងផ្សេងដល់ពេលវគ្គស្រែកគាត់ចេះប្រើសំឡេងផ្សេងមួយទៀតក៏ប៉ុន្តែគាត់ទាំងពីរនាក់ដូចគ្នានៅពេលដែលចង់បញ្ចប់នៃបទចម្រៀងអ្នកទាំងពីរហាក់ដូចជាធ្វើមិនសូវល្អហើយសម្រាប់ខ្ញុំមកផ្ទាល់បើខ្ញុំមកជ្រើសយកសំនាងមានពុកមាត់អូបាទរៀងរៀងខ្លួនគឺតាមមតិបាទតាមយោបល់អញ្ចឹងឃើញថានៅក្នុងពេលនេះបាទសំនាងប៉ះសំនាងពិតជា lucky សូមជើញបាទខូចបាទបាយរិទ្ធបាទផ្ដល់នៅយោបល់មុននឹងធ្វើការសម្រេចចិត្តបាទអរគុណខ្ញុំគាត់ប្រឹងតាមបាញ់មិញគឺញើសតាំងពីក្បាលរហូតដល់ចុងជើងអ្នកទាំងពីរពិតជាមានសម្លេងមួយដែលគួរឲ្យស្ងើចសរសើរហើយជាសម្លេងមួយដែលពិបាកនឹងរកពីព្រោះថាបទនេះយើងបានសម្រួលមកឲ្យដល់ដំណាក់កាលមួយគឺបញ្ចេញអស់ពីសមត្ថភាពតែម្ដងសម្រាប់ឈិនសំណាងគឺគាត់មានសម្លេងច្បាស់ល្អហើយបើទោះបីជាបទនេះតឹងស្រែកខ្លាំងប៉ុណ្ណាក៏គាត់រក្សាបាននៅទឹកដមសម្លេង
ចំពោះសុភាសំណាងគេហៅថាសំឡេងដែលមានកម្លាំងខ្លាំងសំឡេងដែលធ្ងន់សំឡេងដែលច្បាស់ហើយស្រែកបានរឹតតែខ្ពស់ប៉ុន្តែអ្នកទាំងពីរនៅមានចំណុចខ្វះខាតដូចគ្នាតាំងពីថ្ងៃសោមគឺខ្ញុំតែងតែកែនៅចំណុចខ្វះខាតរបស់អ្នកទាំងពីរគឺត្រង់ទី1កុំអស់បន្លាយខ្លាំងពេកទី2គឺស្រែកយ៉ាងណាក៏ដោយគឺកុំឲ្យថាខ្លាំងចេញមកទាំងដល់ពេកឲ្យស្ដាប់ទៅមានភាពពិរោះនៅក្នុងខ្លួននោះហើយទើបហៅថាជាអ្នកចម្រៀងពិតប្រាកដចំពោះអ្នកទាំងពីរគឺសមត្ថភាពសិតតែខ្លាំងដូចគ្នាចំពោះខ្ញុំខ្លួនឯងខ្ញុំក៏ពិបាកនៅក្នុងការសម្រេចចិត្តហើយពិតជាសោកស្ដាយចំពោះការបាត់បង់បេក្ខជនណាម្នាក់ចេញពីក្នុងដៃរបស់ខ្ញុំព្រោះអ្នកទាំងពីរគឺជាបេក្ខជនដែលមានសមត្ថភាពហើយខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តដូចគ្នាបាទអរគុណដូច្នេះនៅក្នុងពេលនេះខូចបាយរិទ្ធជាអ្នកដែលសម្រេចចិត្តកាត់សេចក្តីក្នុងការជ្រើសរើសយកសំណាងទាំងពីរតែមានតែមួយទេដែលត្រូវបន្តទៅវគ្គ live show សំណាងឈិនឬមួយក៏សំណាងសុភាអញ្ចឹងសូមឲ្យខូចបាយរិទ្ធប្រកាសពាក្យសំណាងមុនភាសំណាងសុភាឬក៏សំណាងឈិនសម្រាប់ពេលនេះខ្ញុំយល់ឃើញថាសំណាងពិតប្រាកដរបស់អ្នកទាំងពីរកើតចេញពីសមត្ថភាពរបស់អ្នកទាំងពីរក៏ប៉ុន្តែអ្នកដែលមានសមត្ថភាពពិតប្រាកដហើយខ្ញុំសម្លឹងឃើញពីសមត្ថភាពរបស់អ្នកនោះអាចឈានឆ្ពោះទៅកាន់វគ្គ live show បានជាសមត្ថភាពពិតប្រាកដដែលខ្ញុំទាមទារនិងខ្ញុំត្រូវការគឺឈិនសំណាងបាទសូមអបអរសាទរសម្រាប់បងប្រុសបាទសំណាងបាទសំណាងឈិនសំណាងបាទទទួលបានជ័យជំនះនៅក្នុងវគ្គនេះដែលត្រូវបន្តទៅវគ្គ live show បាទអរគុណសូមផ្ដល់ជាការអបអរសាទរដល់ឈិនសំណាងមួយបាទចំណែកឯសុភាសំណាងអត់អីទេបងណាបាទអត់អីបងបាទបាទខ្ញុំអស់ចិត្តបាទអស់ចិត្តដោយខ្លួនឯងថាសមត្ថភាពខ្ញុំមិនដល់គេឬក៏ខ្ញុំនៅស្ទាក់ស្ទើរបាទខ្វះខាតបាទត្រង់ណាមួយគឺខ្ញុំអស់ចិត្តដោយខ្លួនឯងខ្ញុំយកឈ្នះមនុស្សម្នាក់មិនបានផងខ្ញុំមិនអាចយកឈ្នះមនុស្សទៀតទាំងប្រទេសបានគឺខ្ញុំអស់ចិត្តអរគុណហើយខ្ញុំសូមថ្លែងអរគុណក៏សូមអរគុណយ៉ាងខ្លាំងចំពោះខូចទាំង3ដែលបានលើកទឹកចិត្តបាទដល់ខ្ញុំបាទហើយជាពិសេសគឺខូចរបស់ខ្ញុំបាទគឺបងលោកបញ្ញរិទ្ធដែលបានចំណាយពេលវេលាទាំងបាទ advisor បាទ advisor គាត់បានចំណាយពេលវេលានឹងបបិសោតដ៏ល្អក្នុងសិល្បៈគាត់បានអប់រំខ្ញុំបាទបង្រៀនព្រមដល់ខ្ញុំជាច្រើនហើយខ្ញុំនឹងចាំទុកក្នុងមួយជីវិតថាអ្វីដែលខ្ញុំបានធ្វើអ្វីដែលខ្ញុំបានប្រព្រឹត្តឡើងនៅក្នុងថ្ងៃនេះបាទសូមអរគុណអរគុណអរគុណបាទអរគុណច្រើនបាទឱកាសក្រោយយើងបានជួបគ្នាសារជាថ្មីអរគុណច្រើនបាទThank you.
អារម្មណ៍របស់ខ្ញុំនៅពេលនេះគឺសប្បាយវិញមែនតើនៅពេលដែលបានជាប់នៅវគ្គនេះហើយអ្វីដែលជាកម្លាំងចិត្តដ៏រឹងមាំដែលជួយខ្ញុំឆ្លងផុតវគ្គនេះគឺដូចជាដៃអ៊ំដៃបង្កើតដៃអ៊ំដែលគាត់មកគាំទ្រផ្ដល់ជាកម្លាំងចិត្តឈិនសំណាងគឺជាបេក្ខជនមួយរូបដែលមានការតាំងចិត្តខ្ពស់គាត់មានភាពអំណត់នៅក្នុងការហាត់រៀនហើយគាត់បានបង្ហាញឲ្យរូបខ្ញុំដែលជាខូចក៏ដូចជាទស្សនិកជនបានឃើញពីសមត្ថភាពពិតរបស់គាត់ថាតើគាត់មានសមត្ថភាពហើយស័ក្តិសមជាបេក្ខជនសម្រាប់បន្តទៅវគ្គ Live Show ពិតប្រាកដដែរឬទេអូនអូនឬបងបងដែលជាប់មុនមកអង្គរទីទៀតទៅវៃកម្ពុជាបាទមិនមានធម្មតាទេបាទគឺរូបពិតសម្ដីពិត